នៅ Clear Zone អង្គែអាចកើតមានគ្រប់កន្លែង Clinic Clear ថ្មីរូបមន្ត Vita X កំចាត់អង្គែចំគោលដៃ 100% ធ្វើឲ្យស្បែកក្បាលមានសុខភាពល្អសស្អាតកំចាត់អង្គែតាំងពីប្រើលើកដំបូង Clinic Clear ថ្មី